សកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចសូមស្វាគមន៍សម្រាប់ឆ្នាំសិក្សាថ្មី2020-2021ក្នុងឆ្នាំសិក្សាថ្មីនេះដោយសារស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 សាកលវិទ្យាល័យគ្រប់គ្រងនិងសេដ្ឋកិច្ចនឹងបញ្ចុះតម្លៃសិក្សាចំនួន 30% ជូនដល់និស្សិតដែលចូលសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកបន្ថែមលើសពីនេះទៅទៀតសម្រាប់និស្សិតដែលចុះឈ្មោះចូលសិក្សាតាមទម្រង់អនឡាញនឹងទទួលបានការបញ្ចុះតម្លៃ$20ភ្លាមៗការផ្ដល់ជូនពិសេសនេះគឺចាប់ផ្ដើមពីថ្ងៃជូនដំណឹងនេះតទៅរហូតដល់ក្រោយចេញលទ្ធផលនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិរយៈពេល1ខែនិស្សិតអាចចូលទៅបំពេញទម្រង់ចុះឈ្មោះអនឡាញដោយចូលទៅក្នុង website របស់សាកលវិទ្យាល័យដែលមានអាសយដ្ឋាន umeuniversity.ume.edu.kh ឬ scan QR code ដើម្បីចូលទៅបំពេញទម្រង់នៃការចុះឈ្មោះចូលរៀននេះនិស្សិតក៏អាចចូលទៅក្នុងទំព័រ Facebook របស់សាកលវិទ្យាល័យដែលមានឈ្មោះថា University of Management and Economics UME ឬក៏អាច scan barcode របស់សាកលវិទ្យាល័យក៏បានសម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចទំនាក់ទំនងតាមលេខទូរស័ព្ទ053 95 21 160 096 27 25 309 017 86 83 86 012 47 37 68 010 គុត 88 80 80 និង 092 20 គុត 12 13 សូមអរគុណ